បាទ គ្រូជំរាបសួរពុកម៉ែបងប្អូនទាំងគ្នា។ បាទ ថ្ងៃនេះចូលអនុវត្តផ្ទាល់ បាទ យើងរៀបចំឈុតជូនបងប្រុសនៅខាងអឺនេះ បាទ ទុកមាស ហ្នឹងហើយ ទុកមាសកពតណា នេះមេពូជ។ បាទ គាត់កំងពីថ្ងៃ តែយើងចេះតែពជាពេលគាត់ យើងរវល់ហើយ ក៏អរគុណគាត់ដែរ គាត់អធិស្ឋាននេះ យើងជំរុះសិតតែមេពូជទៅបងប្អូននេះ។ បាទ អញ្ចឹងបងប្អូនយើងដែលឆ្ងល់ថា មេពូជដែលវារកប្រកាត់គ្នានេះបងប្អូន បាទ យ៉ានេះវាឡើងស្វាយកតុយដិតខ្លាំងអញ្ចឹង អាហ្នឹងវារកញីរកឈ្មោល ហើយវាងាយនឹងប្រកាត់គ្នា។ ហើយចំពោះញី យើងរាប់ពីក្រមកជើងទី3នេះ បាទ មានពក2នេះ មានពក2 អាហ្នឹងញី។ ហើយបើសម្រាប់ឈ្មោល យើងរាប់ពីក្រមកដូចគ្នា ជើងទី1ណាបងប្អូន។ បាទ អញ្ចឹងខុសគ្នាណា បាទ ឈ្មោលនឹងញីខុសគ្នា។ បាទ តោះតែបងប្អូនចាប់មើលដូចខ្ញុំនេះ បាទ បានស្រួល។ នេះយើងរាប់ពីក្រមកជើងទី1នេះ មានពកនេះ បាទ មានពកណា អាហ្នឹងឈ្មោល។ បើញី យើងរាប់ពីក្រមកដូចគ្នា ជើងទី3 មានភ្នែក អាហ្នឹងញី។ ហើយបើសិនតែលក្ខណៈសម្គាល់ខាងក្រៅ ឈ្មោលនេះតាគៀបវាក្រហមបងប្អូន នេះចុងតាគៀបវាក្រហម ញីអត់មានទេណា។ បាទ អញ្ចឹងងាយៗ បងប្អូនតែតាមដានខាងកសិដ្ឋានកងនេះតាមចាញ់មានកន្លងមក ប្រកាសជាដឹងហើយ។ បាទ ហើយចំពោះបងប្អូនដែលចង់រៀនបច្ចេកទេស អាចឆាតចូល page ជាពិសេសគឺ add Telegram មកល្អជាងណា ព្រោះដោយសារ page មានការឆ្លើយតបយឺតយ៉ាវ។ បាទ អរគុណបងប្អូនទាំងអស់គ្នា។ បាទ។